អូយចំណងជើងសាច់គ្រឿងនេះគឺខ្ញុំដាក់ថាផឹកផឹកបែកកណិតនិយាយរឿងខ្មោចនៅក្នុងភូមិឲ្យតែខ្ញុំពាក់ខ្សែកសាច់គ្រឿងមួយមួយមិនដែលចេះអស់នេះអ្នកទាំងអស់គ្នាសម្រាប់សាច់គ្រឿងមួយនេះហាចូលមកញាក់សាច់ហ្មងឯងព្រោះចំណងជើងមិនឃើញទេឥឡូវទៅចូលស្ដាប់សិនមកដែលបងស្រីម្នាក់នេះគឺគាត់បានចែកនៅសាច់រឿងខ្ញុំដូចជា2 3សាច់រឿងនេះហើយព្រោះដោយសារតាខ្ញុំអត់ចង់បញ្ចេញជាមួយនឹងទីតាំងឬមួយក៏ខ្ញុំគ្រាន់តែប្រាប់ថាប្លុកនៅក្នុងពេញប៉ុន្តែពេញតែឈ្មោះថាពេញពេញប៉ុន្តែជាពេញណាអ្នកទាំងអស់គ្នាអញ្ចឹងនៅក្នុងភូមិហ្នឹងវារៀងស្ងាត់ស្ងាត់ខ្លាំងបងស្រីគឺគាត់ថាបងខ្ញុំអត់នឹកស្មានថាភូមិគេមិនក៏ផឹកស៊ីអត់ចាក់បាក់ខ្ញុំឆ្ងល់ត្រង់ហ្នឹងមួយហើយនឹងមួយទៀតណានៅថ្ងៃការថែតែបងអូនស្រីគាត់បានទៅផឹកស៊ីនៅផ្ទះបោះបងស្រីគាត់ហ្នឹងណាខ្ញុំប្រាប់ពីតែបងស្រីតែមិនដឹងជាទួតមួយចដូនមួយឬក៏អីខ្ញុំអត់ចង់និយាយទេគឺត្រឹមតែបងស្រីរបស់គាត់ហ្នឹងទៅពេលហ្នឹងគឺគាត់ទៅជាមួយនឹងប្អូនចដូនមួយរបស់គាត់ដែលធ្លាប់នៅខុនដូមួយគាត់ខ្ញុំធ្លាប់ប្រាប់អ្នកទាំងអស់គ្នាថាគាត់និយាយសាច់រឿងខុនដូដែលមានគាត់ចង់ចាំបានទេតែដល់ម៉ោងចងមកឲ្យមើលឡើងចងពីបេតង់មួយខ្ញុំនិយាយរឿងអាគាត់ទៅចាំដល់គឺចាំព្រឺសបល់អូនស្រីជួបរឿងកាច់ការចឹងណាអ្នកគ្នាអញ្ចឹងមកដល់សាច់រឿងនេះគាត់ថាបែកខ្ញុំយូរបងហើយរឿងទៅកើតឡើងឥឡូវឥឡូវហ្នឹងឯងឥឡូវហ្នឹងគឺខ្ញុំមកជួបរបស់ល្អឧជួយម៉ែឯងគាត់ថាសាច់រឿងដែលគាត់ទៅតែជួបក្រោយនេះគឺសាហាវជាងអាមុនមុនទៀត okay អញ្ចឹង let's go ចូលទៅសាច់រឿងយើងទាំងអស់គ្នាហ្មងទៅអ្នកទាំងអស់គ្នា okay ដែលគាត់ថានៅថ្ងៃមួយហ្នឹងគឺគាត់បានណាត់គ្នាជាមួយនឹងបងប្អូនគាត់ប្រហែលជាខ្ទង់5 6នាក់ទេរបៀបផឹកស៊ីបងប្អូននេះចឹងណាហ្នឹងហើយអញ្ចឹងគាត់ថាពេលដែលម៉ោងដែលគាត់បានទៅអឺទៅជួបជុំគ្នានៅផ្ទះបងស្រីគាត់ហ្នឹងគឺម៉ោងខ្ទង់ប្រហែលជា5ល្ងាចទេហើយមកស្ដាប់ពីស្ថានផ្លូវដែលបងអូនស្រីជិះទៅផ្ទះបងស្រីគាត់ហ្នឹងតិចគាត់ថាជិះម៉ូតូហ្នឹងក៏ជិះពីអ្នកគាត់បងអូនគាត់ចដូនមួយណាជិះម៉ូតូទៅម៉ោងខ្ទង់5ជាងគាត់ថាម៉ែណាផ្លូវម៉ោង5ជាងទៅស្ងាត់ឆុងហ្មងបងគាត់ថាស្ងាត់ហ្មងភូមិគេជិះចូលទៅស្ងាត់ជ្រាបហើយមានសិតតែដើមចេករបៀបថារបៀបដីហ្នឹងគឺរបៀបចូលទៅក្នុងអារបៀបផ្លូវលំអីគេចឹងណាហើយវាមានអាសងខាងហ្នឹងសុទ្ធតែដើមចេកហើយអាដីខ្លះចឹងទៅដែលគេទុកចោលចឹងគូដាំដើមចេកដល់ដុះហ្មងសុទ្ធតែព្រៃពេញផ្លូវរបៀបសុទ្ធធប់ហ្មងមើលមកហើយស្ងាត់ជ្រាបហ្មងដែលពេលដែលគាត់ជិះចូលទៅហ្នឹងគឺចូលដល់ក្នុងភូមិហ្នឹងគាត់ថាគាត់ជាមួយបងច្រមកគាត់អាចជិះឲ្យរៀងលឿនហើយរបៀបជិះយឺតយឺតដែរចឹងទេអឺជិះជិះម៉ូតូម្នាក់មួយដល់ពេលចឹងទៅក៏របៀបអ៊ីងស្ងាត់អីដែលយឺតនិយាយហ្នឹងចឹងណាហើយបងច្រមួយគាត់ហ្នឹងក៏និយាយថាចេះអឺផ្លូវរៀងស្ងាត់ចឹងណាអឺហើយបងអូនស្រីគាត់និយាយថាចេះអូឯងជិះស្មាននេះស្ងាត់ប៉ុណ្្នឹងអូនជួបរឿងហ្នឹងដឹងមិនមកទេអើយហើយលឺថាលំភូមិនេះស្ពោទៀតណាមានខ្មោចមានអីចឹងណារបៀបចឹងបបីខ្មោចលងអីចឹងទៅហើយបងជ្រុំគាត់និយាយថាចែយើងធ្វើអីគេគេកុំធ្វើយើងដែររបៀបចឹងមីអូរបៀបពេលហ្នឹងគាត់ផ្្លាត់មាត់ចឹងគាត់និយាយថាឯងមួយខ្មោចសោះតាឃ្លានហើយឯងចេញមកឲ្យឯងឃើញហ្មងរបៀបនិយាយរបៀបមកផ្លិចផ្លោចលេងសើចចឹងហងណាហើយក៏នឹកឃើញថាអឺវាមេឃភ្លឺដែរវាមិនសូវអីចឹងទេប៉ុន្តែគឺវាបែបនេះពួកគាត់ចាប់ដើមអង្គុយផឹកស៊ីណាផឹកផឹកផឹកគាត់ត្រូវរង្វាន់គាត់ថាអង្គុយផឹកគ្នា5 6នាក់ហ្នឹងអត់មានអ្នកគេគាត់ត្រូវគេមានតែគាត់ទេគាត់ត្រូវតែឯងហ្មងផឹកគាត់កំប៉ុងប៊ីយ៉ាត្រូវចឹងហើយគាត់ទៅក៏អត់សូវហ៊ានផឹកច្រើនដែរព្រោះដោយសារតែគាត់គិតថាផ្លូវហ្នឹងវាស្ងាត់ហើយគាត់ត្រូវជិះម៉ូតូខ្លួនឯងទៀតអញ្ចឹងអត់សូវហ៊ានផឹកទេតែផឹកអស់មកកំប៉ុងឯងដល់ពេលអញ្ចឹងទៅគាត់ក៏ប្រមូលសបកកំប៉ុងដែលគេផ្សេងផ្សេងដូចជាប្អូនគាត់ត្រូវដែរមិនកំប៉ុងទេតែប្រមូលសបកចាស់អីចឹងបោះបងគាត់ហ្នឹងយកទៅដូរហើយដើរទៅដូរនៅម្ដុំនឹងនៅក្នុងភូមិហ្នឹងទៅប្រហែលជាដើរម្លងប្រហែលជា5 6ផ្ទះអីចឹងទៅអ្នកនរគ្នាព្រោះគាត់ជិះម៉ូតូទៅគាត់ដើរទៅម្លងតែបន្តិចគេខ្ញុំនឹងមកនិយាយពីស្ថានភាពដែលផ្ទះប្អូនស្រីគាត់ទៅនឹងអ្នកនរគ្នាដឹងហើយថាផ្លូវចូលមកវាស្ងាត់ភូមិគេហ្នឹងម៉ោងប្រហែលជា6ជាងហើយស្ងាត់ជ្រាបហ្មងអត់មាននិយាយទៅម៉ោង6ជាងរបៀបអ្នកភូមិគេបិទទ្វារបិទអីដេកលក់ដេកអស់ហ្មងហើយឡើងស្ងាត់ភូមិរបៀបនៅក្នុងពេញប៉ុន្តែរបៀបចេញមកមើលមករបៀបមាននៅខែឆ្ងាយចឹងស្ងាត់ហ្មងហើយបិទភ្លើងបិទអីលឿនស្ងាត់ហ្មងមានអារម្មណ៍ថាក្នុងភូមិគេហ្នឹងគឺស្ងាត់ជ្រងំល្អមែនតើផ្ទះគាត់ហ្នឹងផឹកស៊ីហ្នឹងក៏អត់ហ៊ានចលោឡាយដែរប៉ុន្តែអាផ្ទះដែលនៅទល់មុខផ្ទះគាត់ហ្នឹងគឺមានការមានលបងដែលគេចាក់សោចោលហ្មងផ្ទះដែលគេទុកចោលណាគឺផ្ទះចងកហើយលងសាហាវដែរផ្ទះចងកមកជុំទេងុំអាដីដែលជាប់ផ្ទះចងកហ្នឹងគឺថាមានជាមួយនឹងខ្មោចសៃពោះធំស្លាប់ភាសាភីកលាប់ភ្លើងទៀតអត់ទាន់បោកជាមួយនឹងអារបៀបក្រោយផ្ទះហ្នឹងបន្តិចក្រោយផ្ទះគាត់ពួកគាត់ពងផឹកស៊ីហ្នឹងរបៀបក្រោយហ្នឹងទៀតហ្នឹងណាមានជាមួយនឹងផ្ទះដែលរបៀបតាក់ពីចរន្តកោះពេជ្រអ្នកទាំងអស់គ្នា បងប្អូនគាត់នឹងស្លាប់ទាំងអស់ហ្នឹងទៀតណារបៀបអញ្ចឹងណាអត់ទាន់មានបុកហ្នឹងហងគាត់ថាភូមិគាត់ហ្នឹងគឺភូមិមួយហ្នឹងគឺរៀងស្របហ្នឹងតិចចុះខ្ញុំអត់បង្ហាញជាមួយនឹងទីតាំងនៅម្ដងណាទេ Yes អញ្ចឹងបន្តសាច់រឿងយើងតទៀតដែលតើអ្នកនៅក្នុងភូមិមិនគេស្គាល់អ្នកក្រៅភូមិគេស្គាល់សូមឲ្យប្រាប់ខ្ញុំខ្ញុំសម័យរងនឹងឃើញណានៅក្នុងពេញកន្លែងណាស្ងាត់ចឹងដូចជាអត់មានមិនសូវមានទេប្រហែលអូបើថាជីឆ្លងកោះឆ្លងអីទៅអាហ្នឹងអាចរបៀបមានរបៀបផ្ទះបែបគេដីឡូដីឡូមានដើមឈើមានដើមអីចឹងណាបើនៅក្នុងពេញខ្ញុំមិនសូវដែរជីចង់អញ្ចឹងណាចូលដល់សាច់រឿងបកមកវិញគឺបងអូនស្រីគាត់មិនថាដូរទៅដូរកំប៉ុងវិយាពេលដែលគាត់ដើរទៅដូរហ្នឹងណាបងអូនប្រុសរបស់គាត់ហ្នឹងគឺបាននិយាយថាគាត់ដូរហើយអីគាត់ដើរមកវិញអារបៀបអឺគាត់ដើរមកវិញហ្នឹងគាត់ក៏កលែកឆាច់ឃើញនៅអាកន្លែងអង្គុយអាអង្គុយនៅលើលបងហ្មងណាគាត់ថាខ្ញុំស្បត់តបងខ្ញុំអត់មានមនុស្សស្វឹងស្វាងភ្នែកទេគឺឃើញភ្នែកស្រស់ហ្មងខ្មោចពោះធំណាឃើញមនុស្សស្រីពោះធំប៉ុណ្ណប៉ុណ្ណាណៃហ្មងអង្គុយនៅលើលបងណាហើយស្លៀកសហ្មងឡងសស្ទង់ហើយឃើញទម្រង់ពោះគូឡើងពោះធំប៉ុណ្ណាណៃអង្គុយនៅលើលបងដំបូងខ្ញុំគិតថារបៀបมันបន្លាចខ្លួនឯងរបៀបឃើញអញ្ចឹងហើយគាត់ថាអត់បន្លាចខ្លួនឯងគាត់ថាអញដូចជាមិនអីមនុស្សអីរបៀបអញ្ចឹងណាដល់ហើយអាប្អូនអាប្អូនជ្រុំដែលគេទៅដើរទៅមួយគ្នាហ្នឹងគាត់ថាអូស្អីគេនៅដើមចេករបៀបអញ្ចឹងណាអាដើមចេកគាត់ថាអូស្អីគេនៅដើមចេកគាត់ថាវាហ្នឹងគឺស្រែកស្លង់គ្នាអញ្ចឹងណាខ្ញុំបញ្ជាក់បងប្អូនកញ្ចក់តិចពេលដែលបងអូនស្រីទៅផឹកហ្នឹងគឺអត់ទាន់ដឹងទេថានៅភូមិគេហ្នឹងគឺវាសម្បូរអញ្ចឹងអត់ដឹងថាមានអាខ្មោចពោះធំហងអីហងអញ្ចឹងឯងតោះតែពួកគាត់ហ្នឹងផឹកផឹកអារបៀបផឹកផឹកបែកកណិតអង្គុយនិយាយសាច់រឿងខ្មោចអ្នកទាំងអស់គ្នាដែរលេពេលហ្នឹងគឺប្អូនគាត់ហ្នឹងរត់ព្រួហ្មងរត់ចោលគាត់ហ្មងរត់ប្រាស់មកចោលគាត់ហ្មងហើយគាត់ហ្នឹងរបៀបឃើញប្អូនស្រែកឃើញប្អូនស្រែកថាអូស្អីគេនឹងអង្គុយដើមចេករបៀបចឹងវារត់ទៅប្រាច់បាត់ហ្មងវាអត់មានចាំទេហើយប្អូនក៏រត់តាមដែររត់កំហក់តាមហ្មងមកដល់គឺដល់ឡើងអង្គុយផឹកអង្គុយអីហ្នឹងអង្គុយអង្គុយផឹកក៏បងបងហ្នឹងគាត់ក៏និយាយនិយាយសាច់រឿងចឹងទៅថាអឺអានៅមុខផ្ទះហ្នឹងកុំនិយាយឲ្យគេលឺហើយតែនិយាយឲ្យគេលឺអត់បានទេព្រោះដោយសារអីអ៊ំអ៊ំនៅចិត្តខាងអីហ្នឹងក៏គាត់របៀបថាគាត់ចង់និយាយថាកុំនិយាយសាច់រឿងអីឲ្យគេលឺចឹងព្រោះដោយសារតាបងមួយដែលចងកនៅមុខផ្ទះហ្នឹងគឺអឺគ្រូសានៃសពហ្នឹងគឺនៅម្ដុំម្ដុំហ្នឹងទេកុំឲ្យគេអន់ចិត្តអីចឹងណានិយាយដើមសាច់ញាតិគេចឹងណាអញ្ចឹងទៅអ្នកទាំងអស់គ្នាហើយបន្ទាប់មកទៀតគឺអឺបងបងដូចជាប្តីរបស់បងប្រុសគាត់មិនដឹងទេខ្ញុំចាំទេរបៀបនិយាយថាបើជំនាន់មុនវិញអាកន្លែងអាផ្លូវអាអាដីមួយដែលទុកចោលមានដើមចេកហ្នឹងណាមានខ្មោចពោះធំស្លាប់ដោយសារព្រាយកលាភ្លើងណានិយាយគាត់និយាយសាច់រឿងហ្នឹងពុកបងអូនស្រីនឹកឃើញអឺចង់មិញអញមើលឃើញហ្នឹងគឺមិនមែនការសម័យទេណារបស់ពិតហ្មងចង់បង្ហាញខ្លួនរបស់ពិតហ្មងឡងចង់ហ្មងហើយចាប់ដើមលក្ខណៈមួយមួយផឹកលែងចង់ឆ្ងាញ់ទេព្រោះអង្គុយអង្គុយអាវាផឹកផឹកផឹកអង្គុយឲ្យបែកកដិតនិយាយខ្មោចហ្នឹងឡើងដល់ថ្នាក់ពេលដូរកំប៉ុងបយាលើកទី3គឺបងគាត់ជាអ្នកទៅដូរម្ដងបងតែនិយាយសាច់រឿងហ្នឹងណាហើយមកវិញគឺហត់ឡើងភះឡើងប្រាស់ជើងឲ្យមុខឡើងស្លេកហ្មងបងតែនិយាយសាច់រឿងមួយហ្នឹងមកវិញគឺមុខឡើងស្លេកគាំងហ្មងប្រហែលជាគាត់ជួបអីដូចគ្នាដែរហើយដោយសារផឹកកន្លែងចូលពួកខ្លាចហើយមួយមួយទៅដូរកំប៉ុងបយាហ្នឹងគឺជួបទាំងអស់ហ្មងមួយមួយជួបទាំងអស់អាអូនហ្នឹងគឺពេលវាដើរទៅគឺឃើញហ្នឹងដំបូងក៏គាត់ថាខ្លួនឯងឃើញរបៀបសមោលគាត់ថាជាមនុស្សប៉ុន្តែគេអង្គុយអញ្ចឹងណាតែដល់ពេលបងប្រុសបកមកវិញហ្នឹងមិនលឺបងខ្លួនឯងនិយាយថាអារបៀបខ្មោចពោះធំពីសង្គមគេហ្នឹងគេស្លាប់អីអីហ្នឹងអញ្ចឹងណាតែមិនដីហ្នឹងទុកចោលអីចឹងណាអញ្ចឹងហ្នឹងមិនរបៀបយើងចង់បាសសក់កញ្ញាហ្មងណាហើយបន្ទាប់មកគឺម៉ោងខ្ទង់2 10ជាងពួកគាត់នាំគ្នាលេងផឹកលេងអីចឹងទៅហើយក៏អត់ហ៊ានជិះមកផ្ទះវិញណាហ៊ានជិះចេញពីភូមិហ្នឹងទេគឺស្ងាត់ពេកតែយល់គ្នាដេកនៅទាំងអស់គ្នាអីដែលសំខាន់គាត់អត់ហ៊ានចូលផ្ទះដេកហ្នឹងដោយសារអីផ្ទះដែលបងស្រីគាត់នៅហ្នឹងគឺមានអ្នកនៅមួយហ្នឹងស្លាប់នៅក្រោមផ្ទះហ្នឹងទៀតហើយទៅតែនិយាយប្រាប់គាត់និយាយទៅគឺថាទៅផឹកលើកនេះដូចទៅផឹកនៅជុំវិញបរិវេណហ្នឹងហ្មងណាទាំងអស់គ្នាOK អញ្ចឹងសាច់រឿងមួយហ្នឹងគឺខ្ញុំសូមបញ្ចប់ត្រឹមប៉ុណ្្នឹងទៅសម្រាប់អ្នកទាំងអស់គ្នាសាច់រឿងខ្លីមួយនេះគឺខ្ជូដែរចាជាចុងក្រោយក៏ជូនពរអ្នកទាំងអស់គ្នាជួបតែសេចក្តីសុខហើយនឹងរីករាយនៅក្នុងជីវិតហ្នឹងហើយ enjoy មួយទៀតចង់បាន skin care ឬក៏ឈុត make up អីអាច chat មកខ្ញុំបានណាឈុត make up ខ្ញុំដែលខ្ញុំរៀបជាឈុតហ្នឹងគឺមានតែនៅក្នុងការកម្មង់ឯងអរគុណច្រើន bye bye.